នៅក្នុងល្ងាចនេះហើយល្ងាចមុនខ្ញុំប្រកាសណាស្មារតីបានសម្ដែងអំពីសិលនឹងរំលឹកនឹងមានរៀនរំលឹកទេប៉ុន្តែចេះនឹងចេះអស់ហើយចេះអស់ហើយក៏នឹងរំលឹកថែមព្រោះសិលនេះដែលសារៈសំខាន់គឺយើងត្រូវចង់បានហើយសិលនឹងគឺបូកផ្សំជាមួយនឹងសមាធិដែលលោកថាសមាធិសង្វតតេសិលប្រព្រឹត្តទៅដើម្បីថាសំគួរដល់សមាធិសិលកាលណាដែលយើងបានរសារគ្រប់សិក្ខាបទ5សិក្ខាបទ8សិក្ខាបទ10កម្មបទ20កម្មបទ80បរិសុទ្ធហើយលោកថាសិលនឹងជាសិលមិនដាច់ជាសិលមិនឆ្លុះសិលមិនប្រព្រឹត្តសិលមិនប្រពៀលសិលគេហៅសិលនិជាមិនចោលចង្កឹះដោយតណ្ហាមិនប៉ះពាល់ដល់សតិជាសិលប្រព្រឹត្តទៅដល់សំគួរដល់សមាធិនេះចឹងនិយាយចឹងអត់មានអីផ្លែទេទានពៀនហ្នឹងមិនមានអីផ្លែទេកណាគេកាន់សិក្ខាបទ5កម្មបទ80បរិសុទ្ធគ្រប់8 80គ្រប់10 80គ្រប់សិលហ្នឹងលោកថាសិលហើយសិលណាដែលមិនដាច់មិនឆ្លុះមិនប្រព្រឹត្តមិនប្រពៀលជាសិលនិជាមិនចោលចង្កឹះដោយខ្ញុំតណ្ហាជាសិលมันប៉ះពាល់ដោយសតិហើយប្រព្រឹត្តទៅដើម្បីសមាធិនេះនឹងខ្ញុំកណាមានរសេនៅក្នុងសភុវធម្មវិបស្សនាដែលព្រះអង្គ3អង្គលោកទេសនាការបន់ឆ្លងពុតមណ្ឌលនឹងយល់អស់ណាយល់អស់ហើយថោះនឹងយល់ទេមានបានមើលទេឥឡូវសូមបញ្យល់បន្តិចបន្តិចទេអាខំដែរនេះមិនដាច់សើមិនដាច់មិនឆ្លុះហ៎នេះសើមិនប្រពុះសើមិនប្រពៀលលោកព្រៀបសើនឹងលោកព្រៀបទៅល្បែបដូចជាល្បៀបសពុតការសើមិនដាច់មិនដាច់ជាយមិនដាច់ជាយសើបានន័យទៅសិក្ខាបទ5ហ្នឹងជាគឺបាណារិបាតហើយជាខាងក្រោមគឺសូរាហ្នឹងកម្មសិលមិនដាច់ជាទេណាគឺមិនដាច់បាណាមិនដាច់សូរាបើសិក្ខាបទ8ដើមចំនឹងជាសពុទ្ធទៀតថាសិលមិនឆ្លុះសពុទ្ធឆ្លុះណាសពុតឆ្លុះវាឆ្លុះនៅចំកដាលកដាលអញ្ចឹងវាដាច់សិក្ខាបទចលោះដូចជាសិក្ខាបទ5ដាច់កាមេសោវិឆាចារៈចាទៅប៉ັດខុសហ្នឹងគេហៅសិលឆ្លុះចាសិលប្រព្រឹត្តប្រព្រឹត្តហ្នឹងដូចគោប្រព្រឹត្តអញ្ចឹងអុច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 ដាច់អធនីទានបាណាមិនដាច់ដែលទនីទានធ្វើចោលកាមេមិនដាច់ទៅដាច់មុសានេះនឹងសិលប្រពុះវាប្រពុះយ៉ាងចុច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 យ៉ាង
នឹងអត់ចេះនិយាយធនហ្នឹងបានណាអត់ដាច់ទេដាច់ពនាទៀនកាមេមិនដាច់ដាច់មុសាសរាមដាច់ដាច់វិកាលណែវិកាលដាច់ដាច់ណាច់តគីនេះច្រឡោះមួយមួយមួយហ្នឹងលោកហៅទៅសិលប្រពុះសិលប្រពៀលដូចគូប្រពៀលអញ្ចឹងណាដាច់មកឆោតមកឆោតបានណាមិនដាច់ដាច់ពនាទៀនផងកាមេសុខផងអញ្ចឹងដែលវាជាប់គ្នាប្រទេសហ្នឹងទៅ2ទៅ3ហ្នឹងមកអាហ្នឹងគេហៅសិលប្រពៀលបើយើងអត់ដាច់យ៉ាងទេបានអីបើបាណាក៏អត់ដាច់អតនីទានអ្នកក៏អត់ដាច់កាមេសោមឆាចារៈក៏អត់ដាច់មុសាក៏អត់ដាច់សុរាក៏អត់ដាច់វិកាលក៏អត់ដាច់ណាច់តគីមាលាក៏អត់ដាច់អុចាក៏អត់ដាច់ជាតិរូបក៏អត់ដាច់សំនេះជាសើមិនដាច់មិនព្រុសមិនប្រព្រុសមិនប្រពៀលបាន4មកបានហើយបើសិនជាដាច់អ្នកកម្មសិល10ដាច់វិការបទទី10គេហៅរិជាហើយសិលនឹងគេហៅសិលដាច់រិជាដាច់ចំពាក្យថាសិលណជាមិនខ្ញុំតណ្ហាអញ្ចឹងអ្នកដែលកម្មសិលប្រាថ្នារូបប្រាថ្នាសំឡេងប្រាថ្នាក្លិនប្រាថ្នារសប្រាថ្នាភពប្រាថ្នាសម្បត្តិទាំងអស់ក្នុងលោកីនេះអញចង់បានធ្វើស្ដេចអញ្ចឹងខំប្រឹងកាន់សិលប្រាថ្នាបានកើតជាស្ដេចអានេះសិលខ្ញុំកញ្ចះនៃតណ្ហាតណ្ហាទាសោតណ្ហាទាសីនិយាយតណ្ហាទាសីបរោះតណ្ហាទាសោបរោះកាន់សិលតាមចំណងមានបំណងចង់និយាយចឹងណាស្ត្រីកាន់សិលដោយមានចំណងចង់បានអញ្ចឹងបើសិនជាអ្នកកាន់សិលអត់មានប្រាថ្នាក្នុងភពដើម្បីចេញចាក់ភពទៅនិព្វានសិលនេះជាសិលនិជាយ៉ាមិនប៉ះពាល់ដោយទិដ្ឋិណាអ្នកដែលប្រកបដោយទិដ្ឋិបានន័យថាវាចូលសេរីពតៈសិលរបស់គ្រូស្រុយចិត្តចងខ្សែកថាអីមុនអង្គមធ្វើចេះធ្វើចោះខំផងកតុមសិលដើម្បីដាក់មកឆាច់ទៅជាទៅនេះសន្និទិដ្ឋិសិលរបស់អញមាក់មាំងសិលាំងសរបាញ់អញកាន់បាយជាងគេអញវិសេសជាងគេមានណាដល់អញសិលអញជាសិលទៀនតតថេសិលឯងសិលអង្កើនេះតថេតបតនេះតថេនេះជាដៃតថេអញ្ចឹងកាលណាបើសិនជាយើងអត់មានអញក្នុងសិលទេអត់មានសេចក្តីប្រាថ្នាក្នុងសិលទេសិលនេះគឺប្រព្រឹត្តទៅដើម្បីបានសមាធិដើម្បីបានសមាធិអញ្ចឹងយើងកាន់សិលទាំងអស់គ្នាដើម្បីឲ្យផុតតណ្ហាប្រភេទហ្នឹងធ្វើម៉េចគឺខំប្រឹងសង្រួមដោយឲ្យមានបំណងស្អីគឺត្រឹមតែសេចក្តីបរិសុទ្ធនៃសិលធ្វើចិត្តឲ្យស្ងប់ចម្រើនធម៌ឲ្យអស់ទៅសូន្យទៅអត់ប្រាថ្នាអីក្នុងភពសិលបរិសុទ្ធណាសិលបរិសុទ្ធណាអញ្ចឹងលោកពូលថាសេលេនសកតំយន្តេសេលេនភុកសម្បទាសេលេនអនុបតំយន្តេតស្មាសេលំសោតយិនធម្មតិចោះសត្វទាំងឡាយបានតែកម្មសកតេក៏ពោះសិលសត្វទាំងឡាយបរិបូរដោយភុកកសម្បទាពោះសិល
សត្វទាំងឡាយបានទៅកាន់ទីរំលត់ទុកក៏ដោយសារសិលហេតុដូច្នោះនៅទាំងឡាយត្រូវជំនះសិលឲ្យបរិសុទ្ធនឹងលោកពូពីអានិសង្ឃទេលោកមិនពូលបិចិត្តយ៉ាងទេគឺថាចិត្តយើងអត់មានប្រាថ្នាអីទាំងអស់តែកំឡុងសិលនឹងត្រូវឲ្យទៅកើតឋានសួគ៌អត់តាន់វាត្រូវបានឯងណាព្រោះហ្នឹងឋានសួគ៌ឋានទេវតាឋានមនុស្សបានឯងណាអត់ចាំបាច់ប្រាថ្នាសោះប៉ុន្តែដោយសារសិលនឹងឲ្យទៅកើតបានឯងសារប្រពត្តិទៅអែបនឹងវិបស្សនាឃើញអស់ទៅនឹងសូន្យទៅមិនចង់បានអ្វីមិនប្រកាន់ខ្ជាប់នៅអ្វីនេះបានឯងអញ្ចឹងអាហ្នឹងវាទៅកើតឯណាកើតទៅតាមតបុនយើងធ្វើទៅកើតជាទេវតាក៏ដោយកើតជាមនុស្សមានភោគមានសម្បត្តិមានសសម្បត្តិយ៉ាងណាក៏ដោយអាហ្នឹងអានិសង្សឹងយើងអត់មានប៉ុនប៉ងទេគឺវាបានឯងខំប្រឹងថាជំនះសិលឲ្យស្អាតធ្វើចិត្តឲ្យបរិសុទ្ធហើយញ៉ាំងបញ្ញាឲ្យកើតតែប៉ុណ្ណឹងគឺចប់ទៅមកអាចសតែជាប់ដោយតណ្ហានឹងមិនមិនបានគេលុំឲ្យធ្វើចិត្តឲ្យតណ្ហានឹងគ្រាន់ផុតទុកតែពេលឲ្យជាប់សោយសម្បត្តិជាប់រូបជាប់នឹងសម្លេងក្លិនរសសម្ផស្សនឹងជាប់សោយសម្បត្តិនឹងវាអត់ងាយផុតទុកទេផ្លែសោយសម្បត្តិនឹងដល់តាន់ទេអញ្ចឹងខ្ញុំកណាត់ស្មារតីសង្កត់ត្រង់ស្ងៀមគឺជាការយល់អ្នកដែលធៀមនឹងសិតអ្នកយល់ហើយអញ្ចឹងសំខាន់ត្រង់ធៀមគឺយល់ហើយមិនអញ្ចឹងគង់បើអត់យល់សួរហើយមិនធៀមទេយល់ហើយបានអញ្ចឹងហ៎អញ្ចឹងសាល់អញ្ចឹងសាល់យើងធ្វើយ៉ាងម៉េចកុំឲ្យដាច់សខាបត5អ្នកកាន់សាល់5កុំឲ្យដាច់សខាបត5អ្នកកាន់សាល់8កុំឲ្យបាត់ដាច់សខាបត8អ្នកកាន់សិល10កំអោដាច់សខាបត10បងអង្គបងអង្គសិល4កំអោដាច់សិល4សាមណេរកំអោដាច់សិលសាមណេរបើមិនបានទៅណោទៅបានសិលបរិសុទ្ធក៏អស់យ៉ាងហើយក៏វិសេសវិសាលបួសនឹងបានបន់ច្រើនក្នុងព្រះពុទ្ធសាសនានឹងបួសនឹងបានបន់ច្រើនណាស់ដោយបងអង្គឆ្លាញ់នៃកាន់សិលអញ្ចឹងបើយល់ហើយសូមចូលសមាធិចង់រំលឹកអំពីអនាបានសតិព្រោះមានអ្នកចាស់មានអ្នកថ្មីចង់ជួយជំរុញឲ្យកើតព្រោះសិលហ្នឹងมันពិបាកសម្ដែងទេនាំគ្នាយានសខាបត់ប្រែសខាបត់ប្រែទៅចាំទៅចេះសង្ឃុំណាស់មានចាំបាច់ធ្វើគិតអីអត់ឥឡូវធម៌មួយដែលយើងមិនទាន់បានយល់គឺអនាបានសតិនេះអនាបានសតិហើយជឿទាំងអស់គ្នាកំពុងតែចម្រើនអនាបានសតិឥឡូវចម្រើនម្ដងសំដែងម្ដងចម្រើនម្ដងចម្រើនតាមការសំដែងអញ្ចឹងដើម្បីត្រាស់ដឹងក្នុងពេលនឹងតែម្ដងណាសំដែងតាមការសំដែងពាក្យថាអនាបានសតិអនាបានសតិនឹងមានន័យមិនស្មារតីរលឹកដង្ហើមចេញនិងដង្ហើមចូលនេះមួយម៉ាត់នឹងមកនេះយើងចាំទៅនឹងព្រះអង្គចម្រើនលើចម្រើនបដាទៅលោកសាចម្រើនបដាទៅលោកយាយចម្រើនបដាទៅហើយស្ដាប់បដាធ្វើបដាស្ដាប់បដាធ្វើបដានឹងយល់ហើយយល់ធម៌មកស្ដាប់បដាធ្វើបដា
ទៀតថាស្មារតីរលឹកណាស្មារតីរលឹកដង្ហើមចេញដង្ហើមចូលណាណាពេតណាស្មារតីរលឹកដង្ហើមចេញដង្ហើមចូលនេះអញ្ចឹងប្រធានបទហ្នឹងគឺសំខាន់ហ្មងអាណាបានសេអាណអាបានៈនិងសតិអាណដង្ហើមចេញអាបានៈដង្ហើមចូលសតិស្មារតីចងជាបទមួយទៅជាកម្មដ្ឋានមួយអាណាបានសតិស្មារតីរលឹកដង្ហើមចេញដង្ហើមចូលណាដង្ហើមចេញដង្ហើមចូលណាចេញមុនដង្ហើមចេញដង្ហើមចូលអញ្ចឹងគឺក្នុងការចម្រើនកម្មដ្ឋានគឺសតិហ្នឹងហ្មងគឺស្មារតីហ្នឹងគឺជាធំបំផុតហើយដែលត្រូវដឹងខ្យល់ចេញខ្យល់ចូលតើអត់មានស្មារតីទេកម្មដ្ឋានហ្នឹងគឺមិនកើតហ្មងមិនសម្រេចទេអត់សម្រេចទេនឹងអត់សម្រេចទេស្មារតីហ្នឹងធ្វើម៉េចឲ្យស្មារតីហ្នឹងរលឹកដង្ហើមហ្នឹងឲ្យបានកុំឲ្យគិតអីហ្មងអត់មានគិតអីរៀនធម៌មួយតាសតិមួយអារម្មណ៍មួយណែរៀនតែអារម្មណ៍មួយគឺខ្យល់ចេញខ្យល់ចូលរៀនតែមួយយើងទម្លាក់តទៅអស់អត់មានគិតអីទាំងអស់តាំងពីកពីនៃការក្បួនច្បាប់អីណាអីណានដែលព្រះអង្គធ្លាប់ចងចាំប្រមាណគឺលះបង់តមកនេះលះបង់តមកអត់មាននឹកស្ពានរឿងរកស៊ីចិញ្ចឹមជីវិតអីក៏លះបង់តរឿងម៉ែរឿងឪរឿងបងរឿងប្អូនរឿងកូនរឿងចៅអីណាអីណារឿងពីណាពីណីមកគឺក្វែងតទាំងអស់ក្វែងតទាំងអស់គឺអត់មាននឹកអីទាំងអស់រៀនតែមួយហ្នឹងគឺស្មារតីរលឹកដង្ហើមចេញដង្ហើមចូលតែមួយហ្នឹងមកអត់មានបល័យអីទេនេះធម៌ដែលធ្វើឆាប់កើតគឺឲ្យយល់ចំទៅហ្នឹងយើងមិនចាំព្រឹងអីលើកភ្នែនឡើងដាក់សតិក្នុងខ្យល់បណ្ដោយចិត្តយើងនឹកខ្យល់នឹងមូលខ្លាញ់ហ្មងមិនចាំគិតអីច្រើនរឿងអីຕົកម្ដងទៅអស់នេះដែលយើងត្រូវយល់ដែលយើងត្រូវសិក្សាដែលយើងត្រូវចង់បានគឺនៅចំចំណុចនេះឯងយើងអត់អត់រវល់ហើយយើងប្រុងនេះពាក្យថាប្រុងប្រុងព្រៀបប្រុងប្រយ័ត្ននៅពេលណាស្មារតីយើងដែលរលឹកដែលកំពុងរលឹកនឹងហើមចេញនឹងហើមចូលរលឹកនៅណានេះក្នុងទ្រូងក្នុងពោះកុំគិតច្រមុះកុំគិតពីច្រមុះក្នុងទ្រូងក្នុងពោះគឺតែខ្យល់យើងចម្រើនខ្យល់ក្នុងហ្មងខ្យល់ក្នុងខ្លួនណខ្យល់ក្នុងកាយយើងមិនយកខ្យល់ប៉ះច្រមុះទេនឹងមានវិធីរៀនច្រើនຕົកម្ដំសិនអ្នកគិតនេះធ្វើតាមអាចារ្យប្រាប់គឺថាខ្យល់ហ្នឹងគឺនៅក្នុងទ្រូងក្នុងពោះហ្នឹងហើយស្មារតីយើងយើងបញ្ចូលទៅក្នុងទ្រូងក្នុងពោះហ្នឹងហ្មងបាននៅតែចិត្តយើងនឹកទៅក្នុងទ្រូងក្នុងពោះហ្នឹងហើយប្រំតាមមកជាប់ដង្ហើមនឹងចេះបដើបដើទៅបដើខ្យល់គេហៅបដើខ្យល់ខ្យល់នឹងឡើងមកក៏ដឹងចុះទៅវិញក៏ដឹងឡើងវិញក៏ដឹងចុះទៅវិញក៏ដឹងអានឹងគេហៅបដើខ្យល់
ឲ្យប្រប់បើសិនជាចិត្តវាចង់ចេញប្រោចទុកប្រប់ចេញប្រោចទុកប្រប់អត់ឲ្យទៅថាវាចេញវាដង្ហើមចេញដង្ហើមចូលហើយលែងដង្ហើមចេញដង្ហើមចូលសិនទុកសិនទុកចិត្តនឹងគេហៅទុកចិត្តសង្កត់ចិត្តប្រមូលចិត្តនេះទុកមកសេចក្ដីទុកកុំឲ្យទៅឲ្យនៅតែក្នុងធុងក្នុងពោះហ្នឹងដល់វាលែងទៅហើយនឹងស្គាល់ហើយបានតាមខ្យល់ទៀតណានេះតាមដង្ហើមចេញដង្ហើមចូលទៀតហើយចេះស្ដឹងទៅដឹងចេញដឹងចូលអញ្ចឹងមកហើយប្រុងប្រយ័ត្នប្រុងប្រៀបជាប់មកថានឹកនឹកចេញនឹកចូលហើយបើចង់ចេញប្រោចទៀតហើយទុកប្រប់ទុកចិត្តឲ្យនឹងស្កល់នឹកក្នុងធុងក្នុងពោះហើយនៅទៅហ្នឹងហើយកុំទៅហើយបើសិនជាទៅវាទុកវាមិនឈ្នះយកដាប់ទល់ជើងក្មេងខាងលើខំស្បីឲ្យជាប់ដាក់ចិត្តទៅក្នុងពោះទុបអត់ដើមនេះទុបអត់ដើមហ្មងទុបអត់ដើមអូនៅទៅក្នុងធុងក្នុងពោះហ្នឹងទុបអត់ដើមនេះនឹងចឹងនឹងរឿងប៉ិតគឺអញ្ចឹងនឹងវិធីដំបងដៃគឺឆាប់អ្នកចាស់ក៏អញ្ចឹងដែរអ្នកចាស់ចឹងការវាទៅប្រើដែរអញ្ចឹងរៀនតាមហ្នឹងទៅព្រោះយើងមិនមានយើងមិនទាន់ចងគេថាចិត្តមិនទាន់ចងបិសេនឹងសុខៈក្នុងខ្លួនបានម្ល៉េះហើយវាចេះទៅហើយបើសិនតែមានបិសេនឹងសុខចងជាប់ហើយចិត្តនឹងគ្មានទៅណាទេអញ្ចឹងយើងប្រុងចាញ់ដឹងចូលដឹងចេះនឹកនឹកពេលណាដល់ដល់ហើមចេញមកដឹងតែចេញចូលដឹងតែចូលក្នុងទ្រូងក្នុងពោះលះហៀងលៀងវាចេះចង់ចេញចង់ចេញទុបទុបចិត្តប្រប់លែងខ្យល់ទុបចិត្តប្រប់ដល់ទុបជាប់ហើយតាមខ្យល់ទៀតណាតាមខ្យល់ទៅបើចេញទៀតលែងខ្យល់ទុបចិត្តឲ្យនឹងស្កល់ហើយនឹកខ្យល់ទៅទៀតអញ្ចឹងហាត់ដូចរំលងគូចុះដូចតែគ្នាយើងមើលអ្នកសំឡងគូដើម្បីយកគូនោះមកប្រើវាមានខ្សែចតូលវាមានខ្សែរយៀងវាមានចលួញពេលណាវាចង់ថយវាចាក់គូបន្តិចទៅពេលណាចង់នេះក៏ទាញខ្សែរយៀងបន្តិចមកគេប្រុងអញ្ចឹងរហូតដល់គូនឹងវាស្គាល់ការតបកិច្ចស្គាល់ការងារដែលខ្លួនទៅធ្វើវានឹកថាអោឯងថយថយគឺចាក់គូតអញ្ចឹងគេមិនឲ្យថយណាឯងចង់ងាកចំហៀងគេមានខ្សែរយៀងទាញជាប់អញ្ចឹងគេមកឲ្យចេញគេឲ្យអូសទៅមុខអញ្ចឹងការងារឯងគឺធ្វើដំណើរទៅមុខអញ្ចឹងអូសនេះហើយចង់ក៏ធូលគឺទប់ជាប់ទៅណាមកហួយខ្សែទៀមនឹងទេនឹងខ្សែចតូលនឹងទេរហូតដល់គូនឹងស្គាល់ភារកិច្ចរបស់ខ្លួនលែងចាញ់ហើយនឹងលែងចាញ់ហើយសុខចិត្តនៅនឹងហើយ
លែងចាញ់ហ៎សុខចិត្តនៅនឹងរហូតដល់គោនោះអាចអូសរនីលអាចស្ទួដីអាចអូសរទេសឡើងដុំចុះនំម្ចាស់លែងខ្សែទៅបាទយ៉ាងណាមិញចិត្តរបស់យើងមិនដែលធ្វើខ្យល់ដង្ហើមចេញចូលបាននៅតែអត់ស្គាល់ការងារនេះចិត្តវាជាតួគូណាចិត្តជាតួគូការរលឹកដង្ហើមចេញចូលហ្នឹងគឺជាគូជាអំពើរបស់ចិត្តដែលត្រូវធ្វើអញ្ចឹងនៅពេលណាដែលយើងរលឹកដង្ហើមចេញចូលទៅចិត្តវាចេញទៅតែខ្យល់ទប់ឲ្យតាមខ្យល់ទៅទៀតអញ្ចឹងចិត្តនឹងដល់យូរយូរទៅវាទុនលែងរឹងហើយទុនចិត្តនឹងវាទុនលែងរឹងហើយចិត្តទុនលែងរឹងចិត្តនឹងពីដើមក្នុង100ដង្ហើមវាចេញអស់95គាត់ទៅទប់អស់95ដល់ទុកយូរយូរទៅវាចេញអស់ដល់ 80% វានៅសងំក្នុងខ្យល់ចេញខ្យល់ចូលហ្នឹង 20% ដល់ទុកយូរយូរទៅវាចេញអស់ 50% វានៅសល់ 50% យ៉ាដល់ទុកយូរយូរទៅវាចាំខ្យល់ចេញចូលបាន 80% វាចេញតែ 20% នេះកណ្ដាលទុនណាតាមស្គាល់ការងារចិត្តហ្នឹងដល់យូរយូរទៅវាចាំ 95% នៅសល់ 5% ដល់យូរយូរទៅចិត្តហ្នឹងវានៅក្នុងខ្ចលហ្នឹង 100% នេះ 100% វានៅហើយលែងទៅណាហើយដល់ពេលធ្វើយូរយូរទៅមិនចាំភ័យចាំកឹកចាំភងនេះវាលែងទៅសោះដូចគេបកគូលែងខ្សែអញ្ចឹងវារត់ហ្មងរត់ខ្លួនឯងគេថាយកគីវាចោដល់ហ្នឹងគឺមានសេចក្តីសប្បាយក្នុងចិត្តរបស់ខ្លួនដោយមិនបែកខំប្រឹងទុកខំប្រឹងអត់ខំប្រឹងអីទាំងអស់ធ្វើវាស្រួលគាត់នឹងលើកភ្នែនមកចិត្តដាក់ខាងក្នុងទៅវាសើបក្នុងខ្យល់នៅនឹងបណ្ដោយ1ម៉ោង2ម៉ោងអត់ទៅណាសោះបាននៅតែចិត្តហ្នឹងវាព្រមព្រៀងជាមួយនឹងភារកិច្ចដូចជាគូដែរអញ្ចឹងហើយលោកក៏ដូចតែផ្លូវធម៌ផ្លូវធម៌ក៏ដូចតែផ្លូវលោកនឹងរឿងពិតគឺអញ្ចឹងនេះនៅក្នុងដំណាក់កាលដែលយើងកំពុងតែបង្រៀនចិត្តมันខុសក្នុងដំណាក់កាលដែលកំពុងតែបង្រៀនគូទេវាពិបាកវាតបប្រមល់វាធុញធន់វាយឺតចោតតែមិនលះបង់សេចក្តីព្យាយាមទេព្រួយព្រោះអ្នកពង្រៀបគោគេដឹងថាគោវាថ្មីអញ្ចឹងហើយយ៉ាងណាចិត្តថ្មីចិត្តមិនដែលស្គាល់កម្មដ្ឋាននៅក្នុងដំណាក់កាលដែលវាមិនទាន់ត្រង់អ្នកចម្រើនធម៌តែអឹសអៀសសបាក់ចិត្តតាងតឹងក្នុងចិត្តហុញត្រនចិត្តរបស់ខ្លួនតបប្រមល់ចិត្តរបស់ខ្លួនព្រោះចិត្តនឹងវាមិនព្រមនឹងដូចគ្នានឹងគឺជាធម្មជាតិ
มันมีนานามួយធ្វើឲ្យអញ្ចឹងគឺធម្មជាតិតាអញ្ចឹងយើងចេះឆ្នៃចេះឆ្នៃធម្មជាតិឲ្យคล้ายទៅជាគុណធម៌ហ្នឹងចេះឆ្នៃឲ្យទៅជាគុណធម៌គេហៅគុណជាតិនេះឆ្នៃដែកទាំងឡាយដែលនៅទាំងដល់លាយដោយអាចដីខ្លះលាយដោយសំណខ្លះលាយដោយរបស់ដែលមិនស្អាតស្អំខ្លះគេដុតគេវាយលហូតនៅសល់ដែកដែកសុទ្ធគេដើមដែកនឹងរឹងទីបំផុតគេពុតធ្វើជាខ្វែលក៏បានគេពុតធ្វើជាពូថៅក៏បានគេពុតធ្វើអីក៏បានពុតបានហើយគេដុតថែមឲ្យតលតែដែកនឹងរឹងមកគួរដល់ការកាប់ដើមឈើបាននឹងចង់ដូចគ្នាចិត្តយើងវាដើមលេឡំដោយកិលេសរឹងស្អំណាស់តែយើងខំប្រឹងពុតលុតបង្ក្រាបយូរយូរខ្លាយទៅជាចិត្តទុនចិត្តត្រង់ចិត្តអស់ពុតចិត្តស្គាល់ការងារដូចនេះអញ្ចឹងយើងបង្រៀនចិត្តបង្រៀនចិត្តហើយច្រកដតីក្រៅអំពីទូមានចិត្តគ្មានសេចក្តីសុខទេក៏ពុតលោកពូលហើយលោកថាចិត្តតាំងតន់តាំងសុខាវហੰចិត្តដែលគេទូមានបានល្អហើយតែនាំសុខមកឲ្យចិត្តតាំងគុតតាំងសុខាវហੰចិត្តដែលគេគ្រប់គ្រងបានហើយតែនាំសុខមកឲ្យនៃច្រកដតីគ្មានទេសុខក្នុងលោកនេះអ្នកខ្លះគេថាសុខនឹងឃើញរូបសុខនឹងឮសូរសំឡេងសុខនឹងធំក្លិនសុខនឹងប៉ះរសជាតិឆ្ងាញ់ឆ្ងាញ់សុខនឹងប៉ះសម្ផស្សទន់ស្រួលសុខទាំងអស់នេះតែមួយរំពេចមួយផ្លែទេហើយវាបន្សល់នៅសេចក្តីទុក្ខសោកសង្រេងអស់កាលគ្មានទីបំផុតអ្នកមានក៏យំអ្នកក្រក៏យំអ្នកកំសត់ក៏យំអ្នកក្រក៏យំគេថាមកវាអត់ទ្រព្យដល់អ្នកមានក៏យំដែរមានទ្រព្យចាយទាំងអស់តែនៅតែប្របាក់ចិត្តអញ្ចឹងសុខក្នុងទ្រព្យសម្បត្តិក្នុងសុខក្នុងកាមគុណនឹងមិនមានទេមិនមានតាំងនៅថាភេទទេតែព្រះជាម្ចាស់លោកពូលថាបើសិនជាកាមគុណមិនមានសេចក្តីសុខគ្មានមនុស្សបរិភោគកាមទេតែបើសិនជាកាមគុណមានតែសេចក្តីសុខម្យ៉ាងក៏គ្មានអ្នកចេញទៅបួសដែរមានអ្នកទៅស្វែងរកធម៌ទេអញ្ចឹងបូកសរុបមកសុខតិចទុកច្រើនសុខក្នុងកាមគុណសុខក្នុងនេខមៈសុខក្នុងបធរជាសុខទៀនទាត់អត់ស៊ីក៏សុខមានស៊ីក៏សុខដេកក៏សុខដើរក៏សុខឈរក៏សុខព្រោះអីព្រោះចិត្តនឹងក៏សុខណាចិត្តក៏សុខរហូតដល់កាយឈឺហើយចិត្តសុខហើយវានៅតែសុខដដែលព្រោះរបស់ទាំងអស់វាបែកធ្លាយអញ្ចឹងយើងខំប្រឹងអញ្ចឹងដាប់ឲ្យតាន់គឺធម៌មានតែពីរទេគឺខ្យល់ដង្ហើមចេញចូលនិងស្មារតីដែលនៅជាមួយចិត្តនឹងគេនិយាយត្រឹមតែស្មារតី
អត់មានសេចក្តីសពេអ្នកចម្រើនធម៌នេះបើយើងនិយាយបរមត្ថវិញណាគេថាសពេអ្នកចម្រើនធម៌ស្មារតីនឹងអ្នកចម្រើនធម៌វសោធម្មណាថាយោគីអ្នកកំពុងតែរលឹកនៅដង្ហើមចែងចោនៅពេលណាដែលយើងបានពុតចិត្តយើងឲ្យត្រង់ក្នុងខ្យល់ 100% ហើយពេលនោះសកម្មភាពគេហៅគុណធម៌ក៏នឹងកើតឡើងតាមលំដាប់លំដោយនេះកើតឡើងតាមលំដាប់លំដោយចាញ់ដឹងចូលដឹងចាញ់ដឹងចូលដឹងចិត្តជាត្រង់ទៅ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 នឹងនិយាយពីគុណធម៌ចុះសុខភាពល្អព្រួយរលាករលត់ចង្អៀតចង្អល់ខ្ទាស់នៅក្នុងសរីរៈដែលកើតពីកម្មគឺការងារដែលយើងបានធ្វើកសៃតសោមប្ររត់ស្មើដល់ចំដៃចងជើងដល់ក្បាលដឹងរៀបខ្ចប់ប្រពត្តទៅស្មើទាំងអស់ជះទាំងអស់រហូតដល់ខ្ចប់ទាំងអស់នេះស្ងប់អំពីភាពគ្រោះគ្រោះទៅកាន់ទីស្ងប់នេះនឹងយេវិកាយណាចម្រើនយូរយូរទៅស្ងប់ហើយវែងចូលវែងចេញវែងចូលវែងចេញចិត្តយូរយូរខ្លីចូលខ្លីចេញល្អិតចូលល្អិតចេញម៉ត់ចូលម៉ត់ចេញឃើញណាលោកពូលថាអោឡាតអតិអោឡារិកំអោឡារិកំសុខមង្គអតិសុខមង្គមាន4មាន4ខ្យល់អាតេអោឡារិកំនៅពេលណាដែលយើងចម្រើនដង្ហើមចេញចូលនឹងទៅដល់ចិត្តមូលទៅនឹងខ្យល់នឹងឃើញសកម្មភាពប្រែប្រួលច្រើនក្រាស់ក្រែសម្បើមសន្ធោសន្ធៅប្រព្រឹត្តទៅក្នុងកាយរហូតដល់អ្នកចម្រើនធម៌ខ្លះហត់ដល់ដង្ហើមសាមញ្ញនេះនឹងហៅអាតេអោឡារិកំដល់ចម្រើនយូរយូរទៅលែងដកដង្ហើមតាមមាត់ហើយព្រោះមាត់នឹងវាហើយវាមិនខ្លាំងពេកវាមិនពូនណាវាវែងចុះវែងឡើងវាគ្រោគ្រៀតដែរតែវាមិនពូននេះវាមានពីរយ៉ាងហ្នឹងចំណាំមែនតើហ្នឹងសុទ្ធធម៌ដែលយើងធ្វើទៅបានឃើញបានជួបបានស្គាល់ណាសុខមង្គនៅពេលណាខ្យល់គ្រោះគ្រៀនដែលវាល្មមល្មមយើងធ្វើយូរយូរទៅវាចេញខ្យល់ខ្លីនេះខ្យល់ខ្លីយើងស្ដើងស្ដើងខ្លីសុខមន្តល្អិតខ្យល់ល្អិតដល់ចម្រើនយូរយូរទៅម៉ត់ផុតពីល្អិតទៅម៉ត់ហ្មងស្ទើរតែមិនមានស្ទើរតែមិនដឹងក្នុងខ្លួនអោចោឡើងនឹងនៅតាក្នុងពោះកុំឃើញក្នុងធុងកុំឃើញអោទៅរកមកខ្លះថានៅចំហតិចតិចខំទៅអោចោឡើងខ្លះថាអូនៅចំនេះប្រជុំចៅតិចតិចអ្នកខ្លះខំទៅអូនៅចំប្រហើយតិចតិចសុខមង្គអតិសុខមង្គ
ល្អិតល្អិតក្រៃពេកនេះនឹងអុយសត្វស្រួលហើយអត់មានប្របាយទេសត្វស្រួលយើងចំណាំចឹងមកធរនេះធរត្រាស់ដឹងខ្លួនឯងมันមានមកគលណាមួយចែកគ្នាដឹងទេគឺធរត្រាស់ដឹងខ្លួនឯងឃើញសម្រាប់តែអ្នកបរិបត្តិទេអ្នកមិនបរិបត្តិមិនស្គាល់ទេហើយដង្ហើមចេញចូលធម្មតានេះដែលយើងដើរទៅដល់ដង្ហើមធម្មតាអីចឹងចឹងអត់រត់ចូលក្នុងកម្មដ្ឋានទេអត់មានរត់ចូលក្នុងអតិអោឡារិកੰអោឡារិកੰសុខមੰអតិសុខមੰទេអត់មានរត់ចូលក្នុងខ្ចូល4ក្រុមនេះទេខ្ចូលសុខមੰអតិសុខមੰវមានសុខមੰជាហេតុជាបច្ច័យនេះតរចម្រើនខ្ចូលដែលមានសភាពល្អិតនឹងបានល្អិតក្រៃលែងកើតអញ្ចឹងអតិសុខមសុខមੰនឹងមានអោឡារិកੰជាហេតុជាបច្ច័យខាងដើមនៅចម្រើនខ្ចូលដែលវាគ្រោកគ្រៀតនោះវាបានមកអំពីចម្រើនខ្ចូលគ្រោកគ្រៀតដល់ខ្លាំងខ្លានោះបានវាកើតខ្ចូលល្អិតមកហើយខ្ចូលគ្រោកគ្រៀតនឹងបានខ្ចូលគ្រោកគ្រៀតដល់ក្រៃលែងក្រៃលែងហើយខ្ចូលគ្រោកគ្រៀតដល់ក្រៃលែងនឹងគឺបានមកអំពីស្មារតីយើងចម្រើនខ្ចូលធម្មតាហ្នឹងញ៉ានឹងប្រយ័ត្នធ្វើអនាបាលែងនាំគ្នាគិតតែខ្ចូលធម្មតាដេកដើរឈងក៏អត់មានបានធ្វើខ្ចូល4ដកហ្នឹងមិនហៅកាយយានុបស្សនាទេវឋានអត់រាប់ចូលទេអត់រាប់ចូលទេមិនបានទីអីទេអញ្ចឹងចឹងឲ្យចាំចឹងនៅក្នុងកពីវិសុទ្ធមេលោកប្រាប់អញ្ចឹងលោកប្រាប់ថាខ្យល់ទាំង4ហ្នឹងគឺខ្យល់ក្នុងពធអខ្យល់គ្រប់គ្រាសម្បានកើតមកអំពីយើងខំប្រឹងចម្រើននឹងហើមនឹងចេញចូលដបងនេះហើយដង្ហើមធម្មតាលោកអត់រាប់ទេអត់រាប់ក្នុងខ្យល់4ដកក្នុងកម្មដ្ឋាននេះទេអញ្ចឹងមិនមែនថាគាត់ណាអីធ្វើធម្មតាហ្នឹងអាចបានអីខ្យល់ទី4ទី3អត់ទេអត់សោះហើយនឹងខ្យល់សាមញ្ញធម្មតាមិនបានទៅជាស្អីទេលោកមិនរាប់ផងអញ្ចឹងឲ្យយល់ទៅហ្នឹងឲ្យយល់ហើយកុំថាដង្ហើមចេញចូលគ្មានអីបបាចាញ់ដង្ហើមចូលដង្ហើមទី3ខុយអូដង្ហើមប្រទេសបានអាចបានកាយកតាមួយហ่ะអលុតផងអត់ដល់វាអលុតមិនសួរទៅផងខំវិញបានកាយកតាមួយហ่ะកើលុតផ្សេងផ្សេងបានកាយកតាអត់ទេមែនចឹងទេមែនធေါ်ផងអញ្ចឹងយើងត្រូវយល់ទៅហ្នឹងណានេះខ្យល់គ្រប់គ្រឿងរត់សម្បើមតតែងកាយកើមកអំពីប្រកហៈការកាន់យកនៅខ្យល់ដែលយើងចម្រើនដំបូងបានកើតមកកើតដំបូងឲ្យកើតខ្យល់ក្រាស់ផុតវាក្រាស់ទៅរៀងស្ដើងបន្តិចផុតវាស្ដើងទៅរៀងល្អិតបន្តិចផុតវាល្អិតទៅម៉ត់មកវាថាម៉ត់មត្ថៈអតិសុខមੰងហ្នឹងណាស្ទើរតែមិនដឹងស្ទើរតែមិនដឹងមិនដឹងថាខ្យល់ហ្នឹងមានឬអត់ទេណោះយកគីដំបងដៃហ្នឹងយល់ថាអត់ហ្មងអត់មាននឹងច្រើនយ៉ាងចឹងប៉ុន្តែដល់យើងពិនិត្យមើលឲ្យម៉ត់បញ្ញាយើងឲ្យល្អិតណាបញ្ញាយើងអាចយកទីល្អិតបានមានតែស្ទើរតែមិនមាន
បើមិនមានសោះតតែចូលឈាននោះថ្នាក់លឿទៅហៅណែងចិត្តតទៅឈានសមាបត្តិនោះគ្មានសោះហើយចូលនិរោធបើណាប៉ាបួនកោនៅមានទេតែល្អិតក្រៃពេកល្អិតក្រៃលែងនឹងស្ដាប់បតននឹងឲ្យយល់ឲ្យយល់រឿងកម្មដ្ឋានហ្នឹងឲ្យច្បាស់គឺតំណឹងអញ្ចឹងបានអ្នកចម្លានធោះព្រះលោកសម្ដែងប្រាប់កុំថាព្រះមិនសម្ដែងហ៎កុំថាព្រះមិនបានសម្ដែងឯសោះពុទ្ធិកាយហ្នឹងអរញ្ញកតោវីរូបកមូលកតោវីសញ្ញាគារកតោវីនិសេតតិបាលង្កងអពុជិតថ្វាយចុងកាយយ៉ាងបណិធិយបរិមុខខੰងសតង្កបតពេថ្វាសោសតោវអសតិសតោបសតិពុទ្ធិកាសុទ្ធឯហ្នឹងនឹងពុទ្ធិកាអុយមានមិនបាច់ចាំទៅហោប្រស្រ័យវេដកឯណាននាំពិបាកទេភានវរគ្រីមនុនមានណាគ្រីមនុនសោមានអរញ្ញកតោវីកតោកតោគុលឈឺកតោហ្នឹងនៅអង្គុយព្រៃហ្នឹងមកអរញ្ញព្រៃឈឺ4-5ដើមពាក្យថាអរញ្ញហើយនឹងរុក្ខមូលខុសគ្នាច្នាំឈឺមួយដើមហៅរុក្ខៈដល់ឈឺ3-4-5ដើមឡើងទៅហៅអរញ្ញនឹងក្នុងសត្វមេលោកប្រាប់អញ្ចឹងនៅក្នុងវាសត្វមេភាគ2ត្រង់អាណាបានស្ទេនិទេសនោះកាន់នឹងវាថារញ្ញកតោវានឹងឈើ3-4-5ដើមម្ដុំទាំងទៅទៅនោះម្ដុំទៅទៅនោះម្ដុំទៅអុយវិខោនឹងទៅអង្គុយចលោះដើមឈើនោះនឹងហើយកតោអរញ្ញកតោទៅអង្គុយទៅនោះរុក្ខមូលកតោឈើម្ដើមណាឯនេះមកដើមឯនោះមកដើមឯនោះមកដើមឯនោះមកដើមហ្នឹងមកដើមមកដើមអញ្ចឹងហើយយោគីហ្នឹងគេទៅអង្គុយពេងដែនអង្គុលឈើហ្នឹងក្រុមដើមឈើហ្នឹងគេហៅរុក្ខមូលកតោឲ្យស្គាល់ទៅនេះសញ្ញាគារកតោសញ្ញាអគិរណនឹងកតោសញ្ញាប្រែទៅស្ងាត់នេះសញ្ញាប្រែទៅស្ងាត់ទៀតថាអគិរៈប្រែទៅផ្ទះតោបកត់ពេជាណាពេជាតោបកត់នឹងហៅអគីអគីរាំងតែផ្ទះតោបអត្តយោគពុហីឲ្យទៅជ្រកនៅបានស្ងាត់ឈឹងនៅលោកយាយអង្គុយក្នុងវិហារទាំងអស់នេះស្ងាត់ឈឹងហ្នឹងសញ្ញាគារកតោឯងម្នាក់ក៏មកកន្លែងស្ងាត់ពីអ្នកមកមកហើយអ្នកនៅក្នុងវិហារស្ងាត់មួយលោកចង់និយាយចឹងមិនមែនចង់និយាយអីនេះជារឿងពិតហ្មងមិនមែនចង់និយាយថាអីអរញ្ញកតោវារកមូលកតោវាសញ្ញាជារកតោវានឹងមិនមែនព្រះសំដែងថាតើទៅនៅភ័យនៅគុលឈឺគឺសំដៅយកស្ងាត់ចិត្តស្ងាត់កំណត់មែនទេខុសនិយាយចឹងខុសអត់ត្រូវអត់ត្រូវទេពួកពុទ្ធិកាថាកថាមានសពគ្រប់ទាំងអស់អរញ្ញកតោនឹងព្រៃហ្មងឈើនឹងដើមឈើនឹង3ដើម5ដើមនៅតំណឹងមករុក្ខមូលកតោឈឺមួយដើមនឹងហ្មងហើយសញ្ញាគារកតោផ្ទះកត់វិហារសាលាស្ងាត់ស្ងាត់នឹងហ្មងមិនថាក្រុងមិនថាព្រៃមិនថាឯណាទេឲ្យតែផ្ទះស្ងាត់
នឹងហើយហើយបើដើមឈើគឺដើមឈើហ្នឹងព្រៃគឺព្រៃមកនឹងចាំទៅដល់មកនឹងគូលហើយគូលប្រពុតនឹងពាក្យប្រពុតកុំឲ្យយល់អីផ្សេងវាហ្នឹងតែយល់ផ្សេងវាហ្នឹងគឺខុសហើយកុំយើងហ្នឹងយើងត្រូវសិក្សាធម៌ព្រះហ្នឹងឲ្យត្រង់ត្រូវព្រៃថាព្រៃស្រុកថាស្រងណាលោកមានប្រាប់ដែរថាព្រៃអរញ្ញវាលវាលដើមឈើម្ដងរុក្ខមូលនៅក្រំនៅភូមិនៅវត្តកន្លែងស្ងាត់គេហៅសញ្ញាគីមានទាំងអស់អញ្ចឹងមាន3មានអ្នកនៅក្នុងព្រៃមានអ្នកនៅក្នុងភូមិអ្នកនៅក្នុងវត្តអញ្ចឹងគឺមានអញ្ចឹងអញ្ចឹងបានន័យថាអ្នកចម្រើនណាបានសេនឹងព្រះអង្គលោកសម្ដែងទាំងអស់ទុកជាវិខោនៅអង្គលឈើក្ដីណានៅព្រៃក្ដីនេះវាប្រែក្ដីក្ដីសញ្ញាគិរកតោនៅក្នុងភូមិឲ្យតែផ្ទះស្ងាត់នៅក្នុងក្រុងឲ្យតែកន្លែងនឹងស្ងាត់នៅតាណានៅទៅផ្ទះគេអឋានតាណាស្ងាត់ហើយសញ្ញាគិរកតោអ្នកនៅក្នុងព្រៃក្ដីអ្នកនៅក្នុងស្រុកក្ដីចម្រើនណាបានទេត្រូវតែនិស័យទេបលង្កាំងអពុជិតធ្វើនេះអង្គុយពេនស្នេនណាខ្លាចយើងខ្លាចយើងនិយាយខុសនេះបល័យទេចង់បញ្ជាក់និស័យតតេបាលង្កាំងអភុជិតធ្វើនេះអភុជិតធ្វើនឹងចងនេះអង្គុយពេមផែននឹងចងបាលង្កាំងស្នេននិស័យតតេអង្គុយពួកនិស័យតតេបល័យមាត់តែតអង្គុយមិនដឹងជាអង្គុយជាហោងឬក៏មិនដឹងជាអង្គុយកញ្ជើងមិនដឹងអង្គុយលើតុកឬក៏មិនដឹងអង្គុយលើជើងម៉ានិស័យតតេឲ្យតអង្គុយនឹងអង្គុយអត់ហោះប៉ុន្តែដែលយើងហ៊ាននិយាយថាពេនភ្នែនមកអំពីនេះបាលង្កាំងអភុជិតធ្វើនេះមានបល័យហ្នឹងបាលង្កាំងអភុជិតធ្វើអាហ្នឹងអង្គុយជាបលាំងហ្មងចងណាជើងត្រួតដូចជើងអញ្ចឹងបានគេប្រែថានិស័យតទេបាលង្កាំងអង្គុយពេនភ្នែនណោះមើលព្រះអង្គុយពេនភ្នែននឹងអត់ទាន់និយាយវិចិត្រអីទេថាម៉េចអញ្ចោះម៉េចក៏ព្រះអង្គឲ្យរត់ទៅស្ងាត់ស្ងាត់អញ្ចឹងព្រៃលោកអត់ថាស្ងាត់ព្រោះព្រៃវាស្ងាត់ទៅហើយដើមឈើនឹងវាស្ងាត់ទៅហើយបើថាផ្ទះលោកថាស្ងាត់ស្ងាត់សញ្ញានឹងវាជាជាក់ទៅអ្នកនឹងផ្ទះទេព្រៃវាស្ងាត់ទៅហើយពាក្យថាព្រៃពាក្យថាក្រុមដើមឈើនឹងវាស្ងាត់បាត់ទៅហើយតែដែលលោកចង់និយាយមានថែមសញ្ញាគឺសំដៅយកផ្ទះស្ងាត់នេះអ្នកនៅវត្តអ្នកនៅក្រុងអ្នកនៅភូមិកន្លែងណាស់ស្ងាត់ស្ងាត់នៅសិកាជេកនៅសិកាដងនៅសិកាល្មត់ស្ងាត់ផងហើយអង្គុយធေါ်អញ្ចឹងសូមជម្រាបកុំអង្គុយលើពូកាតែច្រឡំអង្គុយលើពូកាអង្គុយលើពូកធ្វើធေါ်កើតទេនេះទុនណាដល់ពេលខ្យល់ចេញទៅអាហ្នឹងអង្គុយអត់ហ្នឹងទេយោគយ៉ាបាក់បើងអញ្ចឹងអត់ទៅណាវិញទេទប់តកាយខ្ញុំកណាស្មាវិសោតមើលហើយទៅសម្រាប់តាដែលគេប្រគៀនអីចឹងឲ្យគង់អត់កើតកាយទេដល់គង់ទៅត្រូវខ្យល់ដល់ឡើងអញ្ចឹងមកអាហ្នឹងប៉ែលប៉ោលអាហ្នឹងទុនអត់មានលំនឹងស្អីសោះអត់កើតទេពូកកុំសំណំគ្នាបកើតថងអង្គុយលើពូកអ្នកបកើតថងអង្គុយលើពូកហ្នឹងអាហ្នឹងមនុស្សខ្លាចឈឺលឺអន់មិនចេះតស៊ូអីជីវិតទេ
អង្គុយមកផ្លែមកផ្លែនោះក៏អញ្ចឹងទៅកុំអោវាអើវាឈឺឈើងអីចឹងកុំអោវាឈឺជើងឈឺខ្មងនោះម៉ែមួយណាធ្វើចឹងដល់តែពេលកើតខ្យល់កើតធោះអត់កើតទេពោះឡាយមកទប់នេះមកទប់អីផ្នែកទៅវិញមកទប់អត់កើតទេអត់កើតទេហ្នឹងសូមបញ្យល់តែហ្នឹងតិចអញ្ចឹងធ្វើមកតិចហ៎កតេលនិស័យតអ្នកព្រះអង្គពិខុសង្ឃកតេនិស័យតអ្នកកម្រាលអីដាក់លើផែនដីសុខពលលោបានចិត្តតាហ៊ានទៅណាណាចិត្តតាហ៊ានអត់មានបានមកគិតរូបនេះទេឬក៏រៀនទស្សនៈសមាបត្តិទី4នេះស្រាច់ហើយអត់បានគិតរូបនេះសោះអញ្ចឹងបើយើងរូបនឹងដាក់មិនត្រូវនឹងមកទុនចិត្តដួលភិញឡើងអញ្ចឹងគឺកតិសុតថែនដីសុតថែនថ្មសុតដាក់យ៉ាងម៉េចរៀបព្រះអង្គរៀបអង្គុយនឹងដាក់នឹងមកភ្នែននឹងកម្រើរូបប្រយោលនឹងដាក់ចកេះដាក់ខ្នងឲ្យទៅហើយទៅមកនឹងនឹងគាត់ណាជំនៀបប្រគេននេះណាទៀតណាមិនមែនជាការហាមឃាត់ទេប៉ុន្តែបទពិសោធន៍ឃើញនឹងអញ្ចឹងអញ្ចឹងហើយបើនៅក្នុងកតុបគេត្រូវចិនធ្វើខ្យល់ធម្មជាតិមានប្រួតមានបក់ឲ្យចូលមកអង្គុយព្រោះដល់ចុះសុបទៅអត់ដឹងក្តៅដឹងសោះទេហើយបើប្រើភ្លើងតាហាល់ឲ្យច្រើនឬម៉ាស៊ីនត្រជាក់ឲ្យច្រើនអាចមានបញ្ហានៅពេលខ្យល់ខាងក្នុងអស់ខ្យល់ក្នុងអស់អាចចង់ចូលបាយចូលអាចមានបញ្ហាទៅជាផ្ដាសាយទៅជាតឹងធុងទៅមកដល់រឿងពិតគឺអញ្ចឹងព្រោះអាកាសខាងក្នុងអាកាសខាងក្រៅវាមិនមែនជាធម្មជាតិខាងក្រៅវាវាយខ្លាំងខាងក្នុងអស់អញ្ចឹងត្រូវនេះអត់បានទេអញ្ចឹងបានយកគីខ្លះគេចម្រើនខកមើលលោកនៅ20លោកខ្ជិលលោកលោកធ្វើអីលឹកឈើឲ្យលបាស់ឲ្យមានខ្យល់លេចូលរបស់លោកយ៉ាងទៅអញ្ចឹងហើយមួយទៀតព្រះអង្គនេះខ្ញុំកណាប្រគិនរឿងពិតតាស្គប់នេះអង្គខ្លះអីមុនមកអីយកស្គប់មកកុំឲ្យមានទេណានេះស្គប់នេះអត់បានកាយទេអ្នកធ្វើឈៀនបើមានស្គប់នៅទ្រពហ្នឹងគេថាតែនឹងគ្មានបានឈៀនទេគេគាត់ក៏លេឃើញអង្គុយទ្រពមួយមួយអត់បានឈៀនដល់យកគេនេះគ្មានបានឈៀនសមាបត្តិទេឧបចាងក៏អត់អបណាក៏អត់ព្រោះអីរវល់នឹកប្រលេះតាមដានខ្យល់ទៅកើបើរវល់អង្គុយទៅប្រលេះ1 2 3 4 5 6 7 8 9មិនមែនខ្ញុំកណាបៀតបៀននេះព្រះអង្គណានៅខែណាខែណាមិនមែនមានមានប៉ុន្តែរឿងពិតគឺអញ្ចឹងមកនឹងប្រគេនរឿងពិតស្គមនឹងបូរាណមកឲ្យចម្រើនអាចកំឲ្យលងខ្ជិលបល័យក៏អត់ហ៊ានស្អីក៏អត់ហ៊ានអង្គុយបល័យស្គមទៅមេជ័យប៉ណេះមេបិណ្ឌប៉ណេះមេសេប៉ណេះមេកលៀនភេសជ្ជៈប៉ណេះកំឲ្យលោកខ្ជិលណាអានឹងគេសម្រាប់មនុស្សខ្ជិលអង្ថេះមិនចេះចម្រើនអីក៏ឲ្យព្រើស្គមទៅមិនចឹងបងប្រជាណាមើលគេឲ្យអង្គុយបេះ1 2 3 4 5 6 7កំឲ្យលងខ្ជិលនេះចាស់ចាស់ពីដើមគេធ្វើដើម្បីកុំឲ្យព្រះអង្គខ្ជិលព្រោះព្រះអង្គអត់មានរៀននេះផងបល័យក៏អត់ធម្មវិន័យក៏អត់ធ្វើធាត់ទៅឈានណាងគេក៏អត់អញ្ចឹងលោកឯងអង្គុយបលេះស្គមនឹងទៅហើយមេជ័យប៉ះទៅហើយចេះតែទៅហើយមិនដឹងមេជ័យហ្នឹងគេប្រែថាម៉េចផង
មួយរូបបេះមួយមួយរូបបេះមួយទៅអង្គុយអង្គុយអង្គុយបេះអស់ចិត្តហើយនិយាយអាចិត្តទឹកមកឆាន់ឆាន់ហើយបេះទៀតអត់បានអីទេព្រះអង្គអើយនេះព្រះអង្គនៅក្នុងហ្នឹងមានព្រះអង្គខ្លះយើងខ្ញុំកណាស់មានស្គមទេណាសត្វតែដើរច្រើនឡំមិនសត្វតែមានស្គមអីពុទ្ធុឯងក៏ឆ្លងឆាប់ដែរបើតែខុសហ្នឹងក៏បកកែតែឆ្លងអើយឆ្លងអើយពុទ្ធុហ្នឹងបើមិនធំឆ្លងសោះមានស្គមមកទេទៀតណែព្រះអង្គមកវិខែសៀមរៀនសពោផ្គមអ่ะញ៉ិនណែនឹងមានមាននិយាយត្រង់ប្រគិននឹងប្រគិនឲ្យព្រះអង្គត្រង់ហ្មងអត់មានមានអង្គណាទេពួកខ្ញុំកណាប្រសោតអត់ហើយឃើញថាវាអត់ដល់កាអីព្រោះស្មារតីយើងត្រូវការមូលនឹកដង្ហើមចេញចូលមិនត្រូវការគិតអីទាំងអស់ហើយចុះបើយើងដង្ហើមចូលមួយដង្ហើមចេញពីរអញ្ចឹងធ្វើមិនបានអីទេចុះនឹងគឺសម្រាប់មនុស្សខ្ជិលណាហើយចុះបើយើងអាសាយ៉ាងនេះប្រើស្គងទៅអីនេះលោកយាយលោកយាយលោកតាសុទ្ធតែអ្នកឧស្សាហ៍អស់យ៉ាងហើយព្រះអង្គនេះផ្លែថ្មិចផ្លែស្យ៉ងក្នុងពោះនោះអ្នកណាមកគិតស្គមសូម្បីតែមូសខំទាំងដឹងផងហើយស្គមហ្នឹងក៏បេះយូរបាច់មកវាដឹងអត់អស់ឡែម្លេះឡែម្លេះមួយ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 មកដោរហូមដល់មកខំបាយហើយភ្ញាក់ងាប់ឯមូសដាច់ឥសិលទៅទៀតនឹងរឿងវិធីអង្គុយនិស័យទេបាឡង្កាអភិជិតថ្លានឹងចឹងអង្គុយពេនភ្នែនគ្មានបលេះស្គមអង្គុយពេនព្រែពេនអង្គុយលើពូកទេណាយាយណានៅតាមតូបតែនេះមានដាក់ពូកដែរចឹងណាដាក់ទៅស្រួលដែរអង្គុយវាមិនជួយជាងតែមិនបានអីទេណាយ៉ាងឡាទៅវិញហឺពូកចោលអស់យើងហ៊ានតំណប់សម័យព្រះញាតិញោមនេះដោយនាមវិសាខាអនាថបនិកៈសេដ្ឋីវិសាកបាសលៈនឹងលៈតាដល់រតាសលវៃហើយនាំញ៉អូកទេទៅនៅក្តារអស់អត់មានណានៅលើពូទៀតទេគេចោលហើយគេអត់នៅទេហើយបើសល់5ឡើងទៅពូទៅប៉ុន្តែសល់5នៅធ្វើបរណាសិកទៅពូចោះកុំព្រោះយើងអង្គុយសមាធិអញ្ចឹងនឹងត្រូវយល់អញ្ចឹងដល់អង្គុយពេនភ្នែនបានអញ្ចឹងហើយណាហើយធ្វើមកទៀតទៅវិជុងកាយយ៉ាងបនិធិយៈនេះដំកល់កាយត្រង់នេះដកឆ្អឹងខ្នងព្រះអង្គនេះព្រះអង្គថ្មីថ្មីអត់ដឹងទេព្រះអង្គទីមានចិត្តដកអង្គុយដកអញ្ចឹងនឹងឲ្យជុងមកត្រង់ណាកាយយ៉ាងបណិធិយៈបណិធិយៈប្រែថាតំកល់តំកល់ហ្នឹងបានន័យថាយើងដកយកតំកល់ហ្នឹងហើយឲ្យត្រង់អញ្ចឹងហោកន្លែងស្ងាត់ដើម្បីកុំឲ្យវាលាន់សម្លេងកណាលាន់សម្លេងធ្វើធម្មកាទេព្រោះយើងថ្មីរវល់តរត់តរោសម្លេងជួនកាលរត់តរោម្ចាស់សម្លេងទៅទៀតណាកំពុងណាតែដឹងចូលដឹងឬសូចំហៀងមកអានេះស្ទឹមស៊ីសមុទ្រអីតាណែទៅអញ្ចឹងឆ្កោយបាត់ទៅវាទៅរកសំឡេងហើយវាទៅរកអ្នកច្រៀងក្នុងទៅទៀតបាត់ទីធរយើងអស់បានគេលោកថាឲ្យកន្លែងស្ងាត់នោះព្រោះបកគលអ្នកចម្រើនអាណាបាក្នុងទីក្របោកក្របល់មិនងាយត្រាស់ដឹងធរទេនេះប្រពន្ធពូលអញ្ចឹងនៅក្នុងសត្វមេមិនងាយត្រាស់ដឹងធរទេ
អញ្ចឹងយកគីអ្នកចម្រើនណាប៉ាត្រូវបិទត្រចៀកណាបិទភ្នែកបិទត្រចៀកបិទច្រមុះបិទដាតតទាំងអស់អត់មានគិតទេទុកតែមនុស្សធៀមមួយទេធ្វើការអញ្ចឹងបានលោកបរហាញរកកន្លែងស្ងាត់អង្គុយត្រង់ចេះដើម្បីកុំអោយល្ងុយដេកកុំអោយខ្ជិលណាកាលណាយើងអង្គុយមិនត្រង់ខ្ជិលឆាប់ខ្ជិលឆាប់ល្ងុយដេកអេះអញហើយពេលអង្គុយនឹងកំហកន្លែងផ្អែកនឹងសុំជំរាបតែនឹងសំខាន់ណាស់កំហកទៅសហ្នឹងបើលោកចេះកម្មដ្ឋានចូលនិរោធអីលោកចេះទៅបានប៉ុន្តែយើងថ្មីនេះនេះដល់ផ្អែកអញ្ចឹងវាពឹងលើទៅសហ្នឹងអត់កើតធាត់ទេហើយអ្នកចម្រើនធម៌ហ្នឹងកុំអាងអីអាងតែខ្នោយហ៎នឹងខ្នោយអើយយ៉ាប់ណាស់ថ្ងៃនេះមើលដាក់បន្តិចសិនចាំខោអង្គុយធម៌ពីងខ្នោយមកដល់ដាក់ទៅវាជ្រុលមក10ថឹកចុះចាំថឹកដល់ចាំថឹកទៅម៉ោង6បណ្ដោយអាមអីចាំបបោហើយមានឈាមម្ដងហើយចាំថ្ងៃស្ទៀលយូរយូរអត់ទាំងយប់នៅថ្ងៃអត់ដល់ទាំងអស់អត់បានអីអញ្ចឹងយ៉ាងបានគេអង្គុយថតទីវាលគេមិនសូវនៅក្បែរខ្នើយប្រហែលទេវាច្រើនតែធ្វើទុកអញ្ចឹងបានគេរៀបកន្លែងព្រះនៅក្នុងផ្ទះគេមិនសូវរៀបនៅកន្លែងដេកមូលហេតុអីមូលហេតុវានៅចិត្តខ្នើយគេចង់ដាក់ព្រះឲ្យយើងឆ្ងាយតិចចោះទៅយ៉ាងមើលមកព្រះឆ្ងាយវាខ្នើយហ៎យ៉ាតាមការពិតរឿងហ្នឹងឲ្យឆ្ងាយវាខ្នើយតិចតែនៅក្បែរខ្នើយហ្នឹងមិនឲ្យអង្គុយធលលើខែហើយទៅដកជើងផ្អៀងផ្អៀងផ្អៀងស្រួលសំមុខមើលព្រះអង្គខ្លាយឆ្លប់កើតជាពោះស្លាន់ជាតិមុនអីមិនឲ្យទៅដាក់ទៅវឹងខខខទៅបាត់ទៅយកដេកលក់អញ្ចឹងបានឲ្យទីវាលឲ្យគេហៅឲ្យមានចំហចា៎ហើយព្រះអង្គអង្គុយធន់កុំយកអីកលទេណាអីកលកកូតអីឲ្យវាស្មើកលជើងអត់កើតទេព្រះអង្គអត់កើតទាំងអស់ដល់យូរយូរទៅវាចុកអាហ្នឹងដូចថាព្រះអង្គខ្លាំងលោកអង្គុយចេះចង់បាស់ជើងណាអញ្ចឹងយកអីមកកលពីក្រោយហ្នឹងឲ្យវាតុបហើយដល់ខ្សោចេញទៅវាសកត់ដល់សកត់ទៅណាថ្ងៃក្រោយកើតប្រខៀវកើតប្រខៀវជើងវាឆ្លាក់សរសៃដល់ខ្សោវាចេញទៅសកត់អញ្ចឹងទៅវាសកត់ដូចឈើមួយកលវិក្រមនោះសកត់សរសៃនឹងម្ដងស្លាប់សរសៃជើងនឹងម្ដងអញ្ចឹងប្រដាប់ចាញ់វិម៉ែមកប៉ុណ្ណាប៉ុណ្ណឹងម្ដងបាច់ដាក់ថែមវាប៉ះអីទេឲ្យយិនអង្គុយហ្មងបើចង់ជឿនឹងវាប៉ះអញ្ចឹងដែរអង្គុយអញ្ចឹងមកទប់អញ្ចឹងហើយក៏អង្គុយបត់ជើងបត់ជើងអង្គុយខោបត់ជើងហូនធៀងខ្លួនដល់ខ្យល់ចាញ់ទៅទៀងខ້ອຍនេះអត់បានទេបានតែពេនហ្មងពេនកលាស់នេះម៉ោងដល់ពេលម៉ោងហាត់ពេលហ្មងរៀនគឺចាប់ផ្ដើមឡើងគឺហាត់ហ្មងចង់បាស់បើកទៅណាក៏ដោយអង្គុយទៅបានដែរជើងនិយាយខ្លះអញ្ចឹងអាមិនក៏ដោយដាក់អញ្ចឹងឲ្យបាស់បើកទៅដំបូងដល់យូរយូររៀនស្កត់ឲ្យយូររៀបហ្មងដល់យូរដល់កាទីនោះស្រួលខ្លួនអាយុវែងធ្វើអញ្ចឹងយើងបង្ហាត់ពីដំបូងដល់ដំបូងកុំឲ្យប្របាក់ឲ្យខូចនេះព្រោះនោះសិតរឿងបញ្ហាអើអង្គុយគឺប៉ែនផ្នែកនឹងខ្លះបើកើតពីតអីប៉ែនផ្នែកមកព្រះអញ្ចឹងដូចជាប្អូនព្រះឯងស្អីទេមិនសមអញ្ចឹងឯងចេះតែគិតព្រះមានធម៌សមរងណាផងប៉ុន្តែយើងចេះគិតធម៌សម
អើយើងអ្នកស្លាប់គោរពប៉ុន្តែតាមការពិតយើងអង្គុយពេនផ្នែនប្រអួតព្រះផ្សេងអង្គុយពេនផ្នែនធ្វើខុសហ្នឹងអ្នកអង្គុយពេនផ្នែនប្រអួតព្រះអញឃើញពេនព្រះអង្គុយពេននោះទោះបើកដាក់ប្រអួតសំណាក់គូដំម្ដងអាហ្នឹងរឿងផ្សេងដល់យើងពេនផ្នែនដំកល់កាយត្រង់អោនរត់កម្មដ្ឋានគេហៅពេនផ្នែនតាមព្រះនិយាយរៀនតាមព្រះព្រះលោកប្រាប់ឲ្យអង្គុយឲ្យរៀនធ្វើតាមចឹងដូចពេលហ្នឹងចឹងខ្ញុំកំណត់ស្មាឲ្យអង្គុយសមាធិពេលនេះទាំងអស់មកសំឡេងធម៌ហ្នឹងព្រះអង្គនិយាយថាមិនមែនពេលនេះដាក់ខ្ញុំកំណត់នេះសំឡេងធម៌ទេគឺព្រះអង្គអ្នកគោរពធម៌គឺពេលនេះធ្វើធម៌តាមធម៌ដែលព្រះអង្គសំឡេងឲ្យមិនមែនប្រអួតទេហ្នឹងសូមយល់អញ្ចឹងយើងធ្វើតាមព្រះពុទ្ធញ៉ាអើបើថាអត់មានធ្វើធរទៅដល់វាយផ្លែនទូលគូផ្លែឬក៏អាយ៉ានៅរឿងផ្សេងណានៅរឿងធ្វើធរដល់ហើយណាកាលណាបើតម្កល់កាយត្រង់ចឹងហើយធ្វើមកទៀតស្មារតីចឹងណានេះបរិមុខខੰងតតឹងអបតបេតថាតម្កល់ស្មារតីរលឹកនេះអោនចុះបរិមុខខੰងឲ្យអោនចុះទៅរកកម្មដ្ឋានអនាបានទេយើងព្រងចំណកម្មដ្ឋានចិត្តយើងនឹកទៅរកខ្យល់សោតតោបអសតេសតោបសតេគឺដកដង្ហើមចេញក៏ដឹងដកដង្ហើមចូលក៏ដឹងនឹងយើងសាមរោដើមវិញពូចុងយើងនិយាយរួចហើយនឹងសូមយល់អញ្ចឹងទេណាហើយយប់នេះខំប្រឹងកុំខំប្រាជ្ញាខំប្រឹងកុំខំប្រាជ្ញាប្រឹងអុយធေါ်កុំឲ្យប្រាជ្ញាខាតទេណាប្រាជ្ញាមួយម៉ោងខាតមួយម៉ោងប្រាជ្ញាពីរម៉ោងខាតពីរម៉ោងនឹងនិយាយលោកតាប្រលប់ឡើងពេទ្យអីណាណាបាយទឹកហើយប៉ុន្តែងាយងាយកុំបាយណែនពោះពេកកុំដាក់តឹងវាតែប្រឹងពេកហល់ហើយទៅហល់ដរង្ហើមចេញវែងចូលវែងមកវាធំនៅសឡនឹងឯអាសឡមកជួធំមកជួមកអាមិនទេស្មានដែរឆាន់បាយងាយយាយមែនទេមើលបើកកោពេញគួមកដរង្ហើមចេញមកធំកកោពីព្រោះដង្ហើមវាឆ្លងកាត់ពោះដល់ឆ្លងកាត់កាពះហ្នឹងដល់វាឡើងមកលើមកវាមិនចេញតាំងងល់វាធំបាហើធំបាហុកធំមកជូរគ្រឿងធំអីចឹងទៅនឹងវាធំជាងហូបព្រះសម្ដែងថាហូបមកល្មមញ៉ាំហូបល្មមភោជនីមតញ្ញតាហូបឆ្អែតណែនពេកល្ងួយដេកឆាប់ល្ងួយដេកអាសบายហើយស្ងាមផមតើហើយអញ្ចឹងយើងប្រឹងតិចទៅតាន់ឱកាសល្អតាន់ពេលវេលាដល់ព្រះអង្គតាមព្រះអង្គទៅនេះព្រះអង្គនឹងពហិយណាទៀតណានេះព្រះអង្គនឹងពហិយយើងប្រលប់ឡើងនាំគ្នាអង្គុយសមាធិតាមកន្លែងព្រះអង្គនេះមួយនឹងមួយទៅនៅយាយចៃកន្លែងគ្នានឹងក៏មួយមួយរៀងរៀងខ្លួនទៅដើម្បីយកប្រយោជន៍កុំឲ្យពេលវេលាប្រខានមួយម៉ោងណាយើងខានចម្រើនមួយម៉ោងក្នុងមិននឹងនិយាយខាតមួយម៉ោងអាយុបើ30ថ្ងៃ30ម៉ោងអាយុបើអាយុយើងវាដល់ដល់50ឆ្នាំមិនធម្មតាទេមួយឆ្នាំខាត365ម៉ោងចុះសម្រាប់មួយឆ្នាំនឹងតែមួយម៉ោងមួយម៉ោងនិយាយអញ្ចឹងគុណធម៌តិចគុណធម៌តិចអញ្ចឹងប្រឹងស្ទាន់ឱកាសនេះល្អនឹងសំសើររឿងឡប់វិញគឺស្មារតីយើងតាមដានខ្យល់ណាស់ដាប់តាន់ហើយខ្ញុំបានចេះតែប្រគិនបន្តចាំទៅអត់មានសម្ដែងនឹងចប់ឯជាប្រគិនបន្តរឿងភាពផ្លែកផ្លែកក្នុងការអប់រំចម្រើនណាស់បានស្ទេកម្មដ្ឋាននឹងចឹង
គឺថាឲ្យឲ្យព្រះអង្គយល់នឹងស្ដាប់តាន់ណាហើយព្រះអង្គស្ដាប់តាន់ណាធ្វើកើតទេទៀតណាយប់នេះធ្វើកើតអត្តាថ្មីថ្មីធ្វើកើតទេយប់នេះចេះធ្វើទេពេលស្នាមមួយម៉ោងមិនចេះធ្វើទេហើយលោកយាយចេះធ្វើទេចេះហ៎អូចេះហើយចឹងស្អែកបកមកដល់សួរស្លឹងស្លឹងអាត្មាពីថ្ងៃទៅមិនសូវតាណាទេតានីច្រើនណាស់ហើយខំផឹងឡើងមកប្រៀនហើយចង់បានក្នុង3ខែនេះកើធោះទាំងអស់នឹងឲ្យច្រើនមែនទែនមកណាប្រឹងយើងប្រឹងរាល់រាល់គ្នាថាធ្វើយ៉ាងម៉េចក្នុង10ថ្ងៃនេះឲ្យបានអុបេខាទាំងអស់គ្នា10ថ្ងៃហ្នឹងធ្វើមកបានអុបេខាបានស្ងប់ទាំងអស់អ្នកនៅផ្ទះក៏ស្ងប់អ្នកនៅវត្តក៏ស្ងប់ស្ងប់ទាំងអស់គ្នាព្រឹងណាព្រឹងយើងលះបង់កង្វល់អីមួយរយៈទៅណាយកពេលវេលានេះយើងប្រើការដើម្បីឲ្យបានធរក្នុងសម័យពុទ្ធធរក្នុងបែនដូចយានបល័យទេបងយល់ណាបល័យតែនេះអត់មានតែនេះនឹងអង្គុយយកមកធ្វើមកអនុវត្តផ្ទាល់ហើយស្ដាប់ពីអាចារ្យហ្នឹងសំខាន់ធ្វើស្ដាប់ពីអាចារ្យ